ជំរាបសួរលោកស្រីនិងកញ្ញាដែលកំពុងស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបយោជាទីគោរពលោកស្រីនិងកញ្ញានៅក្នុងដំណើរការកម្មវិធីផ្សាយព័ត៌មាន1ម៉ោងនេះគឺមានវត្តមាននាងខ្ញុំអ៊ុនសុកឡាជាអ្នករៀបចំកម្មវិធីផ្សាយហើយតទៅនេះសូមអញ្ជើញលោកអ្នកស្ដាប់ចំណងជើងព័ត៌មានសំខាន់ៗជាមុនសិន លោកហ៊ុនសែនប្រាប់និស្សិតខ្មែរនៅវៀតណាមថាកុំយកប្រទេសជិតខាងធ្វើជាសត្រូវចៅសង្កាត់អូចាបដិសេធការចាត់ប្រកាន់កັບកេងលុយជំនួយចិត្ត9រដុល្លារមន្ត្រីអាជ្ញាធរជាតិអប្សរាហៅការតវ៉ារុះរើសំណងលើតំបន់អង្គរថាល្មើសច្បាប់នាយករដ្ឋមន្ត្រីអ៊ីរ៉ាក់ថាទីក្រុងមូស៊ូលនិងរំដោះបានទាំងស្រុងនៅប៉ុន្មានថ្ងៃខាងមុខនេះក្រុមខាងជើងអះអាងថាពិតជាបានផ្ដល់ការព្យាបាលដល់និស្សិតអាមេរិក ព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VAYO FM ព័ត៌មានជាតិ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងទូន្មានដល់និស្សិតខ្មែរដែលកំពុងសិក្សាក្នុងប្រទេសវៀតណាមថាត្រូវខិតខំសិក្សារៀនសូត្រជាពិសេសត្រូវតភ្ជាប់រវាងយុវជននិងយុវជនប្រជាជននិងប្រជាជនពលគឺមិនអាចធ្វើជាស្ត្រីជាមួយនឹងប្រទេសជិតខាងនោះទេការថ្លែងរបស់លោកនាយករដ្ឋមន្ត្រីដូច្នេះធ្វើឡើងក្នុងពិធីជួបសំណេះសំណាលជាមួយនិស្សិតចំនួន100រូបដែលកំពុងតែសិក្សានៅក្នុងខេត្តបិនជើងប្រទេសវៀតណាមសូមស្ដាប់ថុយធីរ៉ារីក
ដែលបានចេញមកសិក្សានៅក្រៅប្រទេសទាំងអស់មិនថាប្រទេសវៀតណាមប្រទេសរុស្ស៊ីគឺត្រូវយកចិត្តទុកដាក់សិក្សាចំពោះមូលដ្ឋាននៃការសិក្សាទ្រឹស្ដីនិងការអនុវត្តប្រកបដោយបញ្ញាញាណនិងការគិតគូរខ្ពស់ដែលជាគុណភាពនិងគុណសម្បត្តិរបស់និស្សិតខ្មែរ លោកនាយករដ្ឋមន្ត្រីលើកទឹកចិត្តដល់និស្សិតខ្មែរត្រូវសិក្សាភាសាបរទេសបន្ថែមក្រៅពីវៀតណាមគឺសិក្សាភាសាអង់គ្លេសនិងភាសាចិនដែលនឹងជួយដល់ឱកាសការងារទៅថ្ងៃអនាគតលោកនាយករដ្ឋមន្ត្រីសង្កត់ធ្ងន់ថាប្រទេសដែលមានការរីកចម្រើនគឺអាស្រ័យលើកត្តាសំខាន់ៗចំនួន2គឺទី1កត្តាស្ថិរភាពទៅក្នុងប្រទេសខ្លួនឯងនិងទី2កត្តាទំនាក់ទំនងក្នុងភាពជាអ្នកជិតខាងល្អជាមួយប្រទេសជិតខាង លោកបានចាត់ទុកនិស្សិតទាំងអស់នោះគឺជាផ្នែកមួយដល់មានសារៈសំខាន់ក្នុងការធ្វើទំនាក់ទំនងល្អជាមួយប្រទេសជិតខាងក្នុងការអភិវឌ្ឍប្រទេសនិងតំបន់គួរបញ្ជាក់ថាការថ្លែងរបស់លោកនាយករដ្ឋមន្ត្រីធ្វើឡើងនៅពេលដែលលោកបានទៅបំពេញទស្សនកិច្ចនៅប្រទេសវៀតណាមកាលពីថ្ងៃទី 21 ខែមិថុនាដើម្បីរំលឹកខួបលើកទី40ឆ្នាំនៃទិវាចុងចាំដំណើរឆ្ពោះទៅកាន់ការផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពត ក្នុងដំណើរទស្សនកិច្ចនោះលោកកវៀនសួនហ្វុកនាយករដ្ឋមន្ត្រីនៃប្រទេសវៀតណាមបានរៀបចំពិធីលៀងសាយភោជជូនលោកនាយករដ្ឋមន្ត្រីខ្មែរប្រកបដោយបរិយាកាសរីករាយនិងស្និទ្ធស្នាលបំផុតលោកខួងស្រេងអភិបាលរងរាជធានីភ្នំពេញត្រូវបានគេដឹងថានឹងឈរក្នុងដំណែងជំនួសតំណែងលោកប៉ាសុជាតវង្សអភិបាលរាជធានីភ្នំពេញនេះលោកខួងស្រេងត្រូវបានគេមើលឃើញថានឹងមានកិច្ចការងារជាច្រើនដែលត្រូវបន្តដោះស្រាយពីអភិបាលចាស់តើអ្វីទៅជាបញ្ហ
នៅបានចាក់ឬយ៉ាងជ្រៅក្នុងប្រព័ន្ធផ្សព្វផ្សាយកម្ពុជាថ្លែងក្នុងកិច្ចពិភាក្សាជាមួយនឹងអ្នកសារព័ត៌មានជាច្រើនអ្នកនៅព្រឹកថ្ងៃទី 26មិថុនាកញ្ញាស្រីសុធាវីដែលជាប្រធានអង្គការ ACT ឲ្យដឹងថាតាមការស្រាវជ្រាវទៅលើស្ថាប័នសារព័ត៌មានជាតិនិងអន្តរជាតិចំនួន10ស្ថាប័នដែលបានផ្សាយនៅក្នុងដំណើរការបោះឆ្នោតកន្លងមកនេះឃើញថាស្ថាប័នសារព័ត៌មានវិជ្ជាជីវៈនៅតែបង្កើតឲ្យមានព័ត៌មានបែបហិង
ប្រសិនជាយើងក៏លើកមើលនៅក្នុងប្រព័ន្ធផ្សព្វផ្សាយនៅក្នុងប្រទេសកម្ពុជាយើងឃើញថាមានទូនីតិសំខាន់នៅក្នុងការទទួលបានព័ត៌មានសម្រាប់ប្រជាពលរដ្ឋដើម្បីឲ្យគាត់អាចគិតពិចារណាហើយព័ត៌ផ្សព្វផ្សាយក៏មានទូនីតិនៅក្នុងការផ្សព្វផ្សាយ
ជាការកត់សម្គាល់ផ្នែកតាមការស្រាវជ្រាវរបស់អង្គការដដែលនេះបង្ហាញឲ្យឃើញថាសារព័ត៌មានបែបសន្តិភាពមានចំនួន46%រីឯព័ត៌មានឯករាជ្យមានត្រឹមតែ16%ប៉ុណ្ណោះដែលចំនួននេះនៅមានកម្រិតតិចតួចបំផុតដែលឡែកចំពោះសារព័ត៌មានបែបហិង្សាមានចំនួនរហូតដល់ទៅ33%ដែលអង្គការ ACT ចាត់ទុកថាជាចំនួនមួយដែលគួរឲ្យព្រួយបារម្ភសម្រាប់សារព័ត៌មាននៅប្រទេសកម្ពុជា ងារទៅមើលអំពីព្រឹត្តិការណ៍នៅឯខេត្តកោះកុងក្នុងពិធីប្រកាសផ្ទេរភារកិច្ចនិងមុខតំណែងអភិបាលខេត្តកោះកុងនាថ្ងៃទី21មិថុនាលោកស្រីមិថុនាភូថងអភិបាលខេត្តកោះកុងថ្មីបានបញ្ញាននិងបំរើជាតិនិងប្រជាពលរដ្ឋឲ្យអស់ពីសមត្ថភាពពិសេសគឺការអភិវឌ្ឍខេត្តកោះកុងឲ្យក្លាយជាតំបន់ដ៏ទាក់ទាញសម្រាប់ភ្ញៀវទេសចរនិងការពង្រឹងសមត្ថភាពមន្ត្រីថ្នាក់ខេត្តនិងមូលដ្ឋានសូមស្ដាប់សាវិសាលរីកា លោកស្រីមិថុនាភូថងកូនស្រីអតីតអភិបាលខេត្តកោះកុងលោកយុទ្ធភូថងត្រូវបានប្រកាសចូលកាន់តំណែងជាផ្លូវការនាថ្ងៃទី21ខែមិថុនានេះក្រោមវត្តមានលោកសខេងរដ្ឋមន្ត្រីក្រសួងហាផ្ទៃថ្លែងនៅក្នុងពិធីប្រកាសផ្ទេរភារកិច្ចនិងតែងតាំងមុខតំណែងអភិបាលនៃគណៈអភិបាលខេត្តកោះកុងលោកស្រីមិថុនាភូថងបានសន្យាចំពោះមុខលោកសខេងនិងមន្ត្រីរាជការខេត្តថាលោកស្រីនឹងខិតខំធ្វើការបម្រើជាតិឲ្យអស់ពីសមត្ថភាពដោះស្រាយបញ្ហា
ដោយផ្ដោតសំខាន់ទៅលើវិស័យទេសចរសេដ្ឋកិច្ចសន្តិសុខនិងកសិកម្មជាដើមជាពិសេសគឺការពង្រឹងសមត្ថភាពមន្ត្រីថ្នាក់ខេត្តថ្នាក់មូលដ្ឋានឲ្យអនុវត្តតាមគោលនយោបាយរបស់រាជរដ្ឋាភិបាល លោកស្រីក៏ជាយុវតីវ័យក្មេងមិនធ្លាប់មានក្នុងប្រវត្តិសាស្ត្រកម្ពុជាដែលបានក្លាយជាអភិបាលខេត្តនេះលោកស្រីមិថុនាភូថងបានប្រឡូកក្នុងឆាកនយោបាយក្នុងនាមជាសមាជិកគណៈកម្មាធិការកណ្ដាលសហភាពសហព័ន្ធយុវជនកម្ពុជាដោយបច្ចុប្បន្នលោកស្រីមានតួនាទីជាប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាប្រចាំខេត្តកោះកុងលោកស្រីមិថុនាភូថងបានបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រនិងអនុបណ្ឌិតនៅប្រទេសចំនួន 3 រួមមានប្រទេសកម្ពុជ
ទីក្រុងប៉ាសេប្រទេសឡាវសម្រាប់សម្រួលជាមួយនឹងនគរបាលខេត្តចម្ប៉ាសាក់ឲ្យមានការដោះលែងវិញបន្ទាប់ពីមានការឃាត់ខ្លួនពីបទប្រើប្រាស់ជាតិផ្ទុះដោយគ្មានការអនុញ្ញាតបទឆ្លងដែននិងរៀបការខុសច្បាប់នឹងពីបទប្រើប្រាស់សិភើគ្រួសារឡាវតាមលិខិតរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៅថ្ងៃទី22មិថុនាបានឲ្យដឹងបន្ថែមថាប្រព័ន្ធខ្មែរទាំង4នាក់គឺមានស្រុកកំណើតនៅខេត្តស្ទឹងត្រែងនិងខេត្តប
ចៅសង្កាត់ស្រីរបស់គណៈបកសង្គ្រោះជាតិរូបនេះបានជំទាស់ នឹងសង្កត់ធនធាក្នុងនាមជាយុវជនមានទំនួលខុសត្រូវមួយកញ្ញានឹងទទួលខុសត្រូវបើសិនជារកឃើញថាយកលុយចំនួនមកចាយដោយពុំមានសកម្មភាពរីកាជូនព័ត៌មាននេះដោយកុងឧត្តមចៅសង្កាត់អូចាថ្មីរបស់គណៈបកសង្គ្រោះជាតិរងការចោទប្រកាន់ថាលួចកັບកេងលុយចំនួនពីក្រៅប្រទេសចិត្ត9000រយដុល្លារព័ត៌មាននេះត្រូវបានគេចុះផ្សាយដោយប្លុកក្នុងស្រុកមួយឈ្មោះ KCAMLDP.com កាលពីពេលថ្មីៗនេះក្នុងអត្តន័យដើមដែលបានចុះផ្សាយក្នុងប្លុក
ដោយថតចម្លងចេញពី Facebook របស់ស្ត្រីម្នាក់មានឈ្មោះមូលីណាហ្វ្រាន់ថាមានអ្នកក្រៅប្រទេសផ្ដាំផ្ញើឲ្យជួយផ្សព្វផ្សាយក្នុងនេះកញ្ញាសិនចាន់ពៅរ៉ូសេតបានទទួលយកលុយចំនួនពីប្រទេសក្រៅចំនួន 1,000 ដុល្លារដើម្បីមកធ្វើមនុស្សធម៌តែលុយចំនួននោះបាត់អស់850ដុល្លារដោយពុំដឹងមូលហេតុតាក់ទងនឹងការចោទប្រកាន់នេះ ចៅសង្កាត់ថ្មីមកពីគណៈបកចំតោរូបនេះបានបដិសេធព័ត៌មាននេះទាំងស្រុងនិងបានបញ្ជាក់ថារឿងនេះកើតឡើងតាំងពីមុនបោះឆ្នោតឃុំសង្កាត់ពីបីខែមកម្លេះដើម្បីលៀបពណ៌និងបន្ថយសម្លេងគ្រប់គ្រងកញ្ញានិងគ្រប់គ្រងគណៈបកសង្គ្រោះជាតិតែប៉ុណ្ណោះចៅសង្កាត់អូចាបញ្ជាក់បន្តថាកញ្ញាពុំធ្លាប់ស្គាល់ស្ត្រីឈ្មោះមូលីណាហ្វ្រាន់នោះឡើយកញ្ញាបានចេញវីដេអូបង្ហាញម្ដងរួចមកហើយក្នុងករណីនេះដោយស្នើឲ្យ
dương cứ kê miên và nhạc mây sắc ra chứ nhà ở dương cứ kê miên cái đặc mang trong cái chứ đã ở chứa nhóm hai chứa thêm mẹ tôi ai tầm hai người nó ở chứa bằng nào chà bò bắt cả lại mà mỗi khi nhóm tôi không trời tôi nói gì áp miên như chị ca ở như tôi muốn bóng nhau làm đấy bắt tầm bắt cái nhóm ơi nhóm nên là phải tầm tư chiếc này tầm cắt ô cháu tầm đôi chiếc một cô lại tìm tập nhân lắm ạ nên ta tắt lập cái mối tắt mật ở chàng thương ái chàng ta kêu dư tầng hóa tí tí cái cho mình hàng ta một cái bộ rộn một cái chàng nắng ở khi nên mình bóc nát ở khi nên để ta không tục ở lùi vấn đề với được cái bàn thơ và lo ngó nữa từ hà chạy dù vật tay chai sẵn cắt cả nạ bạ sẵn cổ chiếc đồm ní bàn sẵn gọt nguồn thả ta sẵn chìm nguyên cỡ ở lây na mùi để xa xin cho ta nghĩa vô lùi cho tự chán để xin đi để ô rù môi nhưng tất cả mặt dịp ai chơi vô khó khăn nào không để xua khó trời không như không sử dụng dân ngọt để mình đạp cho khó trời With Su Vio, bạn sử dụng tại tôn tất trời mà chạc hào cho mùa Molina Fran nằm bây xông ca bằng phlư Bọn tái, bù miễn ca chá lói tọp lời Rí ai đã ra xâm đáy luộc xà viên Philip bạn hãy ăn bảo với Su Vio tạm Facebook thá xông chùm điệp thá kênh nhà Anita Chariá chỉ mà chắc cả nơi bất đồ nơi khăn ông giả hạ rõ nằm rệnh Nhiêng thuộc chỉ nẹ bắt đầu chùm nuôi đòi xâm khăn mà nẹ một ông ca chùi cổ mà gây cổ rõ bọc nhùm bạt Chùm nay ai kẹn nơi chùm mua Molina Fran chứ kẹn nơi khăn khai tề Đủ chứ nế Vô một thoa liếp bó nẹ đã tây đời dọc rụp thọt kê mọc bà cua bằng chộp hời Khi nhóm sqol Anita chả đáng chả nàm hời Nhiêng mình phần đàn chặt là ồ Hãy khi mình tầm nẹ tầm nông ấy chỉ mùi mê khôn dân cổ chết Chùm mua sân rô xếp nổi tề Vì chữ video bàn chô từ căn Facebook rồi bỏ sạch bằng hòa xa chào nụ Đói sẵn kết khởi hình thá Bùng miên khởi hình bò đầm miên trẻ lẽ ẩm phí xa mấy khu luôn lời Account Facebook mùi ní Tớp tay bằng cạn lãng được khả nông ẩm lông đám chân năng phí bòn đọc mùi ní tay bằng nó Nghĩa mộng này dưới ẩm phí Phật tạc này kà tò vã nơi ai khát xìm riêng bò rốt bà màn chế hà sập nẹ Bàn phát tù kà tò vã nâng ả nhà thô đại bàn rù rớ lùm nơi thà rà bọc luôn thất nơi đầm bọn ổng cổ Bàn trái ả nhà thô áp xa ra thà kà sang song xâm nông nâng kà tò vã ní bật chì lùm mưu chấp bắp rù ả nhà thô bàn phát đo đầm nâng mún nâng ả nô vật chấp bắp rù y rô hời Xùm xa đập công ổ đòm rì kà Rồ xíl thay tìm ẩm phơi bấy khai mì thô nà ní Bàn trái ả nhà thô áp xa ra rà bọc bà tế kàm bà chế pra vụ chữ vi dô tàm tù lụt sạp thá มีประชีพประวัติประมาณห้าสิบเนี่ยกำปองตัวว่านั่งอัญญาโทได้บานโจรู้เรื่องลำเนินทานข้อฉบับประบอบประชีพประวัติเลือดดับบอลนองโกขนมสังกัดกกโจ้แค่สิมเรียบประเทศในยุคกระทำสับสายอัญญาโทอับสาระบังฮันการสอกสดายดังให้การตัววานิทานละเมิดหนึ่งฉบับเจ้าในกิจกรรมแบบนี้มวยดาวเวอร์ละเมิดหนึ่งฉบับนะป่าอย่างอย่างเช่นอัญญาโทอับสาระนี่ บานจมเรียบรู้จะรอหาตั้งแต่เปลเดลตั้งที่ใช้ที่ผมไปผมเลยโอ้สำนักระบกคอสคือเจี๊ยสำนักเขาฉบับคือกอดฟื้นในน้องฟังเปลเดลกระชิลิตกระชิลิตอากาศฟื้นนะเราต่างแต่หนึ่งไอ้ยึดบานจมเรียบก็ได้แต่เอาไอ้ก็เอาไอ้ก็ต่างแต่หนึ่งนะนั่งเรียนเหมือนเตยตามฉบับที่ผมฉบับมันทำอย่างเงี้ยเอาก็ฟื้นที่บ่าไอ้อันนี้มันแม้นถ้าก็มันดังที่คือกอดดังสแต็กก็เชี่ยเอากระน้องเปลน้องดำไปฟื้น ลูกล้งก็ซ้อแถประชีพรอดได้ต่อวานุมิ้นแต่ปีเตี้ยปนนอแต่ประรอดได้โจรวมเซนเตียดกวดโจรวมสำได้ในการชื่อช้าด้วยมันบานดังท้าคลุ้นกับปงทั่วเขาฉบับปนแต่ลูกก็มันบานดังจะบาดแผลเนี่ยได้โจรวมต่อวานแต่นุสอดแต่มิ้นสำนองเขาฉบับได้หรืออย่างแน่ประเทศในยุคกระทำรูปนี้บรรต่อแถยึดรอดได้มาจำนวนน้องได้กวดดังท้าขลายนั่งกินมันน้อยฟังให้ไปจีกวดในแต่ลู่ฟังฟังให้กวดปลาปลา ปีศาจฟ้ากอดปานฟางฟังด้วยเฮยมันอาจจะเรือรุกบานตีอันนั้นเวียนมันอาจจะทำไตรบานตีปู่พิจิกาจะให้ตากา
ើអ្វីមួយដល់គ្មានផែនការមេច្បាស់លាស់គឺនាំឲ្យខូចខាតដល់តម្លៃទាំងមូលក្នុងតំបន់កូននោះតែម្ដងមន្ត្រីរដ្ឋាភិបាលរូបនេះបញ្ជាក់ថាការសាងសង់សំណង់លើតំបន់អង្គរនេះពិតជាប៉ះពាល់ដល់បតិកភណ្ឌព្រោះវាគៀកខ្លាំងនឹងប្រាសាទហើយបានប៉ះពាល់ដល់ទេសភាពសោភ័ណភាពបព្វធរនិងបាត់បង់តម្លៃរបស់រមណីយដ្ឋានទាំងមូលគាត់ថាអញ្ញាធរបានស្នើដល់ប្រជាពលរដ្ឋឲ្យរស់រើបើពលរដ្ឋព្រមរស់រើដោយខ្លួនឯងនោះមានន័យថាពលរដ្ឋបានចូលរួមថែរក្សាបតិកភណ្ឌជាមួយអញ្ញាធរពីព្រោះពលរដ្ឋទាំងនោះសុទ្ធតែជាអ្នកទទួលបានចំណូលដោយផ្ទាល់ពីបតិកភណ្ឌលោកបញ្ជាក់ប្រាប់ថាតាមព័ត៌មានពីមន្ត្រីមកទល់នឹងប្រមាណម៉ោង4ល្ងាចនេះការតវ៉ាត្រូវបានរំសាយហើយអញ្ញាធិបតេយ្យអប្សរានឹងពិភាក្សាជាមួយពលរដ្ឋពីផ្ទះនោះដើម្បីរកដំណោះស្រាយប៉ុន្តែលោកបដិសេធសូមមិនផ្ដល់ព័ត៌មាននេះភ្លាមៗឡើយនៅពហុកីឡាឋានជាតិអូឡាំពិកនឹងមានការតាំងពិព័រណ៍ថ្មីមួយចំនួន6ថ្ងៃក្រោមប្រធានបទពហុកីឡាឋានជាតិគេដំណើរនឹងចក្ខុវិស័យដើម្បីបង្ហាញឯកសារនឹងការស្រាវជ្រាវដែលត្រូវបានចងក្រងទុករបស់គម្រោង One Molly One សូមស្ដាប់សេងបារាំងរាយការណ៍ស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាបានឲ្យដឹងថានៅថ្ងៃទី22ដល់ថ្ងៃទី27ខែមិថុនាឆ្នាំ2017នឹងមានការតាំងពិព័រណ៍ថ្មីមួយក្រោមប្រធានបទពហុកីឡាឋានជាតិគេដំណើរនឹងចក្ខុវិស័យដែលឧបត្ថម្ភដោយគម្រោង One Molly Oneនិងអង្គការសាសាបាសាក់ដែលមានការគ្រប់គ្រងពីមូលនិធិ Wolman Human Fund ស្ថានទូតអាមេរិកបានឲ្យដឹងទៀតថាពិព័រណ៍ថ្មីនេះនឹងបង្ហាញឯកសារនឹងការស្រាវជ្រាវដែលត្រូវបានចងក្រងទុករបស់គម្រោង One Molly One ស្នាដៃសិល្បៈសម័យទំនើបរបស់អ្នកសិល្បៈខ្មែរនិងស្នាដៃថ្មីរួមគ្នាជាមួយអ្នកភ្នំពេញដែលប្រើប្រាស់ពហុកីឡាឋានអូឡាំពិកម្យ៉ាងវិញទៀតពីពណ៌នេះមានបំណងបង្ហាញប្រវត្តិនៃស្ថាបត្យកម្មនៃពហុកីឡាឋានជាតិគេដំណើររបស់វាជាទីសាធារណៈនិងសក្តានុពលរបស់វាទៅអនាគតសូមបញ្ជាក់ថាពហុកីឡាឋានជាតិនេះត្រូវបានគម្រោងប្លង់និងសាងសង់នៅដើមទសវត្ស1960ដោយលោកវ៉ាន់មូលីវ៉ាន់តាមសំណើរបស់អតីតព្រះមហាក្សត្រនរោត្តមសីហនុក្នុងសម័យសង្គមរាស្ត្រនិយមទីតាំងនេះត្រូវបានដាក់បញ្ចូលបន្ថែមទៅក្នុងបញ្ជីតាមដានប្រាសាទពិភពលោកឆ្នាំ2016ផងដែរព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិជាការព្រមមានម្ដងទៀតទៅសហរដ្ឋអាមេរិករដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសេគីឡារូវនិយាយថាការដែលរដ្ឋបន្តឹងទណ្ឌកម្មកាន់តែខ្លាំងលើរុស្ស៊ីនឹងធ្វើឲ្យប៉ះពាល់ដល់ទំនាក់ទំនងប្រទេសទាំងពីរលោកឡារូវព្រមមានបែបនេះពេលឆ្លងឆ្លើយទូរស័ព្ទជាមួយនឹងរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Rex Tillerson កាលពីថ្ងៃទី22មិថុនាលោកសង្ឃឹមទទួលបានភាពល្អប្រសើរឡើងវិញនៃទំនាក់ទំនងរុស្ស៊ីអាមេរិកដូច្នេះទីក្រុងវ៉ាស៊ីនតោនគួរតែយល់សូមបញ្ជាក់ថាអាមេរិកកាលពីថ្ងៃទី22មិថុនាបានដាក់ទណ្ឌកម្មបន្ថែមលើរុស្ស៊ីជុំវិញសកម្មភាពក្នុងប្រទេសអ៊ុយក្រែនក្នុងនោះបានចុះឈ្មោះបុគ្គលិកនិងអង្គភាពចំនួន38ក្នុងបញ្ជីខ្មៅអាមេរិកចោទរុស្ស៊ីនៅពីក្រោយក្រុមបះបោទាមទារផ្ដាច់ខ្លួននៅភាគខាងកើតប្រទេសអ៊ុយក្រែននិងចោទរុស្ស៊ីដាក់បញ្ចូលតំបន់គ្រីមេរបស់អ៊ុយក្រែនជាឧបសម្ព័ន្ធក្នុងឆ្នាំ2014ទាំងទទឹងទឹះរំលោភច្បាប់អន្តរជាតិងារមកនិយាយអំពីសង្គ្រាមស៊ីវិលនៅក្នុងតំបន់មជ្ឈមបាថ្លែងពេលធ្វើសន្និសីទកាសែតនាយករដ្ឋមន្ត្រីអ៊ីរ៉ាក់បានឲ្យដឹងថារដ្ឋាភិបាលនឹងប្រកាសជោគជ័យនៅប៉ុន្មានថ្ងៃខាងមុខនេះជាជោគជ័យនៃការដណ្ដើមបានទាំងស្រុងនៅទីក្រុងមូស៊ូលដែលត្រូវក្រុមរដ្ឋអ៊ីស្លាមកាន់កាប់តាំងពីឆ្នាំ2014ពេញផែងរាយការណ៍ព័ត៌មាននេះនាយករដ្ឋមន្ត្រីអ៊ីរ៉ាក់លោក Haider Al-Abadi បាននិយាយថារដ្ឋាភិបាលលោកនឹងប្រកាសការរំដោះបានទាំងស្រុងទីក្រុងមូស៊ូលពីការគ្រប់គ្រងរបស់ក្រុមរដ្ឋអ៊ីស្លាមនៅរយៈពេលប៉ុន្មានថ្ងៃខាងមុខទីក្រុងមូស៊ូលជាទីក្រុងធំទី2នៅក្នុងប្រទេសអ៊ីរ៉ាក់លោក Abadi បានធ្វើសន្និសីទកាសែតក្នុងរដ្ឋធានីបាដាតកាលពីថ្ងៃទី22មិថុនាដោយបញ្ជាក់ថាកងកម្លាំងរដ្ឋាភិបាលបានគ្រប់គ្រងទីក្រុងចំណាស់មូស៊ូលជាកន្លែងក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមកាន់កាប់ហើយទីក្រុងមូស៊ូលគឺជាទីតាំងរឹងមាំចុងក្រោយរបស់ក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមនៅក្នុងប្រទេសអ៊ីរ៉ាក់លោកនាយករដ្ឋមន្ត្រីក៏បដិញ្ញាជួសជុលប្រាសាទបុរាណដែលត្រូវបានក្រុមបះបោបំផ្លាញនៅទីនោះមានទីក្រុងបុរាណមួយនិងមានតំបន់ដាក់បញ្ចូលជាបេតិកភណ្ឌពិភពលោកដោយអង្គការ UNESCO ផងដែរសម្រាប់អ្នកវិភាគជឿជាក់ថាលោកអាបាឌីបាននឹងកំពុងព្យាយាមបង្ហាញថា
ដែលបានបញ្ជាឲ្យបេសកកម្មកងទ័ពរដ្ឋាភិបាលនិងរំដោះបានទីក្រុងមូស៊ូលដោយជោគជ័យប៉ុន្តែអ្នកខ្លះគិតថាការដណ្ដើមយកក្រុងមួយនេះមកវិញត្រូវចំណាយពេលយូរព្រោះក្រុមសកម្មប្រយុទ្ធកំពុងបង្កើនកម្លាំងប្រយុទ្ធតតាំង សូមបញ្ជាក់ថាទីក្រុងមូស៊ូលបានស្ថិតក្រោមការគ្រប់គ្រងរបស់ក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមតាំងពីខែមិថុនាឆ្នាំ2016ក្នុងប្រតិបត្តិការនេះមានកងទ័ពអ៊ីរ៉ាក់ដាក់ពង្រាយច្រើនបំផុតបើគិតចាប់តាំងពីការឈ្លានពានរបស់អាមេរិកនិងក្រុមចម្រុះអន្តរជាតិក្នុងឆ្នាំ 2003 កូរ៉េខាងជើងកាលពីថ្ងៃទី22មិថុនាបានធ្វើតេស្តម៉ាស៊ីនបាញ់មីស៊ីលដែលអាចបាញ់ពីសំទោសដែលអាចបាញ់មីស៊ីលឆ្លងទ្វីបបាននេះបើតាមការបញ្ជាក់ពីមន្ត្រីអាមេរិកមិនបញ្ចេញឈ្មោះដោយមិនបញ្ជាក់ព័ត៌មានលម្អិតនោះទេការធ្វើតេស្តសាកល្បងចន្លោះពេលមានភាពតានតឹងកើតឡើងទាក់ទងទៅនឹងកម្មវិធីនុយក្លេអ៊ែរក្រោមការលើកនាំរបស់លោកគីមចុងអ៊ុនគឺនឹងមួយថ្ងៃបន្ទាប់ពីរដ្ឋមន្ត្រីការបរទេសអាមេរិ
ប្រទេសអាមេរិកចាត់ទុកកូរ៉េខាងជើងគម្រាមកំហែងខ្លាំងបំផុតដល់សន្តិសុខអាមេរិកហើយជំរុញឲ្យចិនត្រូវទទួលខុសត្រូវផ្នែកការទូតនិងសេដ្ឋកិច្ច ដាក់គំនិតលើរបបមួយនេះបើចង់ការពារកុំឲ្យមានភាពតានតឹងកើតឡើងកាន់តែខ្លាំងក្នុងតំបន់រីឯប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំយកបញ្ហាគម្រាមកំហែងដោយនុយក្លេអ៊ែរពីកូរ៉េខាងជើងជាគោលនយោបាយការបរទេសអាទិភាពសម្រាប់ដោះស្រាយ មិនតន់ចេញតាឆ្ងាយពីកូរ៉េខាងជើងនិងអាមេរិកទេនៅក្នុងសេក្រារីថ្លែងការណ៍ចេញនៅថ្ងៃទី23មិថុនាកូរ៉េខាងជើងបានអះអាងថាពិតជាបានផ្ដល់ការព្យាបាលផ្នែកវេជ្ជសាស្ត្រនិងថែទាំអស់ពីចិត្តទៅលើនិស្សិតអាមេរិកដែលជាប់ឃុំនៅកូរ៉េខាងជើង15ខែមុនពេលស្លាប់ក្រោយដោះលែងកាលពីថ្ងៃទី13មិថុនា ការឆ្លើយតបរបស់កូរ៉េខាងជើងត្រូវបានគេមើលឃើញថាដើម្បីការពារខ្លួនពីការរិះគន់ តាមសេក្រារីថ្លែងការណ៍ចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានខេស៊ីអិនអេកូរ៉េខាងជើងបញ្ជាក់បន្ថែមថាទោះបីគ្មានហេតុផលមកបង្ហាញអាមេរិកប៉ុន្តែកូរ៉េខាងជើងពិតជាបានព្យាបាលនិស្សិតអូតូវ៉ាំបៀយ៉ាងយកចិត្តទុកដាក់បំផុតផ្អែកតាមមូលដ្ឋានមនុស្សធម៌រហូតពេលលោកត្រូវដោះលែងឲ្យត្រឡប់ទៅអាមេរិកវិញការស្លាប់របស់លោកក៏ជារឿងអាថ៌កំបាំងសម្រាប់កូរ៉េខាងជើងខណៈពេលត្រូវដោះលែងសុខភាពរបស់លោកនៅធម្មតា
ក្រុមសកម្មប្រយុទ្ធនៅភៀកខាងត្បូងប្រទេសហ្វីលីពីនក្រុមសកម្មប្រយុទ្ធកុំត្រក្រុមរដ្ឋអ៊ីស្លាមនៅតែមិនព្រមចុះចាញ់ពួកគេបានប្រយុទ្ធតតាំងជាមួយនឹងកងទ័ពរដ្ឋាភិបាលនិងកាន់កាប់ទីតាំងមួយចំនួនក្នុងក្រុងម៉ារាវីនាយកប្រជុំជននៅស្លាប់វិញគឺមានជាង 300នាក់ពេញភេញរីកា ក្តីបារម្ភកាត់ឡើងកាន់តែខ្លាំងដោយសារតែការប្រយុទ្ធនៅភៀកខាងត្បូងប្រទេសហ្វីលីពីនរវាងក្រុមសកម្មប្រយុទ្ធអ៊ីស្លាមនិយមជាមួយកងទ័ពរដ្ឋាភិបាលអាចអូសបន្លាយពេលវេលាកាន់តែយូរនៅថ្ងៃទី 23មិថុនានេះគឺគម្រប់ខួប1ខែគត់នៃការចាប់ផ្ដើមផ្ទុះអាវុធក្នុងក្រុងម៉ារាវីលើកោះមិនដាណៅដែលចាប់ផ្ដើមការពីថ្ងៃទី 23បីឧសភា ក្រុមសកម្មប្រយុទ្ធក្នុងតំបន់បានបដិញ្ញាគាំទ្រក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមប្រធានាធិបតីហ្វីលីពីនលោករ៉ូទ្រីកូឌូទេតេបានដាក់កោះមិនដាណៅនៅតំបន់ជុំវិញស្ថិតក្រោមច្បាប់អាញាសឹកព្រោះមានការគំរាមកំហែងពីក្រុមរដ្ឋអ៊ីស្លាមក្រុមសកម្មប្រយុទ្ធនៅពេលនេះមិនទាន់ទម្លាក់អាវុធចុះចាញ់ឡើយដោយនៅតែប្រយុទ្ធតទល់ជាមួយកងទ័ពនិងថែមទាំងបានកាន់កាប់ទីតាំងមួយចំនួនក្នុងក្រុងម៉ារាវី ក្រុមសកម្មប្រយុទ្ធមិនមែនមានតែសមាជិកក្នុងស្រុកឡើយមានអ្នកប្រយុទ្ធមកពីប្រទេសជិតខាងចូលរួមផងដែរដូចជាមកពីឥណ្ឌូនេស៊ីនិងប្រទេសផ្សេងទៀតក្រៅពីនេះមានមកពីមជ្ឈិមបូព៌ាទៀតក្នុងនោះមានអារ៉ាប៊ីសាអូឌីតជាដើមការប្រកាសប្រើច្បាប់អាញាសឹកធ្វើឲ្យមានការរិះគន់ពីក្រុមអង្គការសិទ្ធិមនុស្សនិងសមាជិកសភាគណបកប្រឆាំង កាលពីអតីតកាលហ្វីលីពីនប្រើច្បាប់អាញាសឹកសម្រាប់បង្ក្រាបក្រុមប្រឆាំងហើយច្បាប់នេះផ្ដល់សិទ្ធិក្នុងការចាប់មនុស្សយកទៅឃុំមិនចាំបាច់មានដីកាតាមការបញ្ជាក់ពីកងទ័ពការប្រយុទ្ធរយៈពេល1ខែបានសម្លាប់មនុស្ស316នាក់បូកទាំងជនស៊ីវិល20-6នាក់ចំនួនអ្នកស្លាប់អាចកើនឡើងព្រោះមានប្រជាជនរាប់រយនាក់កំពុងជាប់នៅក្នុងតំបន់ក្រុមសកម្មប្រយុទ្ធកាន់កាប់រីឯជនភៀសខ្លួនវិញមានជាង200នាក់
ពួកគេធ្វើដំណើរទៅទីក្រុងកបែកបែនោះ សេនីងកញ្ញាលោកអ្នកកំពុងតែស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបយោតទៅទៀតនេះលោកអ្នកនឹងបានស្ដាប់នីតិហេតុការណ៍សំខាន់រៀបចំជូនដោយសាវិសាលើកឡើងអំពីអ្វីជាបញ្ហាអតិភិបសម្រាប់អភិបាលរាជធានីភ្នំពេញត្រូវដោះស្រាយបន្ទាប់មកគឺជានីតិបច្ចុប្បន្នភាពសង្គមរៀបចំជូនដោយអឿនភិរាលើកឡើងអំពីអ្នកខ្លុំមើលសង្គមបារម្ភពីវប្បធម៌តែងតាំងមន្ត្រីសាធារណៈក្រមអធិបុលនយោបាយនឹងចុងក្រោយ
ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VAYO FM ហេតុការណ៍សំខាន់ លោកខុងស្រេងអភិបាលរងរាជធានីភ្នំពេញត្រូវបានគេដឹងថានឹងឈរក្នុងតំណែងជំនួសតំណែងលោកប៉ាសុជាតវងអភិបាលរាជធានីភ្នំពេញក្នុងតំណែងជាអភិបាលរាជធានីភ្នំពេញនេះលោកខុងស្រេងត្រូវបានគេមើលឃើញដែរថានឹងមានកិច្ចការងារជាច្រើនដែលត្រូវបន្តដោះស្រាយពីអភិបាលចាស់តើអ្វីទៅជាបញ្ហាអាទិភាពដំបូងបំផុតសម្រាប់លោកអភិបាលរាជធានីភ្នំពេញថ្មីដោះស្រាយសូមអញ្ជើញលោកអ្នកនាងស្ដាប់កិច្ចសម្ភាសន៍រវាងសាវិសាលនិងលោកមីនីនៅក្នុងនា
ងដែរថាលោកមាសនេះគឺជាអ្នកវិភាគបញ្ហាសង្គមនិងនយោបាយនៅក្នុងប្រទេសកម្ពុជាបាទបាទលោកមាសនេះយើងបានដឹងហើយអំពីតំណែងអភិបាលរាជធានីភ្នំពេញថ្មីគឺបានទៅលើលោកខួនស្រេងជំនួសតំណែងរបស់លោកប៉ាសិតជាតិវងបាទបាទយើងមើលអំពីកិច្ចការគឺមានកិច្ចការងារជាច្រើនដែលអភិបាលថ្មីរូបនេះនឹងបន្តដោះស្រាយបាទជាសំណួរចង់ឲ្យលោកមើលឃើញថាតើអ្វីទៅដែលជាបញ្ហាចម្បងបំផុតដែលអភិបាលថ្មីលោកខុនស្រេងនឹងដោះស្រាយជូនដល់ប្រជាពលរដ្ឋក៏ដូចជាការដោះស្រាយសម្រាប់ការអភិវឌ្ឍរាជធានីភ្នំពេញនោះបានរឿងសំខាន់មួយដែលពលរដ្ឋជិតទទួលហើយខ្ញុំគិតថាអាជ្ញាធរក៏ទទួលស្គាល់រឿងនេះគឺបញ្ហាចរាចរណ៍ណាបាទបាទបញ្ហាចរាចរណ៍នេះឥឡូវនេះវាឡើងស្ទះដោយដុំយើងមើលទៅដូចស្ទះនៅគ្រប់កន្លែងតែខ្ញុំមិនបានដឹងថាច្បាស់ថាចូលពេញដល់ក្រោយដាក់ភ្លើងស្ទប់ហើយនឹងវាភ្លើងស្ទប់ប្រព័ន្ធភ្លើងស្ទប់ថ្មីទេណាបាទតែវាបើសិនតែមើលគឺជាការកកស្ទះនៅតែមានតតែដែរពិសេសគឺនៅពេលដែលមានព្រៀងរំដងយើងឃើញថានៅទីប្រព័ន្ធចរាចរណ៍មែនតើទី1បញ្ហាទី2គឺយើងហាក់ដូចជាសង្កេតឃើញមានការកើនឡើងនៃចំនួនចោលឆក់បាទបាទចោលឆក់ទាំងហើយដោយសារតែអាជ្ញាធរមិនមានវិធានការអីដោយវាមមតមអញ្ចឹងយើងឃើញថាជនស៊ីវិលនឹងបានយកចាប់បានហើយយើងឃើញថាវាយចិត្តស្លាប់ចិត្តព្រោះអីចឹងទៅអាហ្នឹងវាធ្វើឲ្យអាក្រក់មើលសម្រាប់ទេសចរណ៍ប្រទេសណាហើយបើយើងមើលទៅយើងបង្កើតនៅវប្បធម៌ហិង្សាមួយដែលពីបបាក់ទទួលយកបានណាបើគេមើលពីក្រៅមកថានៅស្រុកខ្មែរយើងគឺមិនមែនតែត្រឹមតែរបបប៉ុលពតទេសម្រាប់ថ្ងៃតរាល់ថ្ងៃក៏មនុស្សចូលចិត្តចាប់វាយគ្នាកណ្ដាលថ្ងៃយ៉ាងណាបាទហើយរឿងសំខាន់មួយទៀតនេះបើសិនថាជាពេលយើងដឹងថាលោកគុណស្រេងគាត់ជាទៅទីជាមកពីគណៈបកប្រជាជនណាបាទអញ្ចឹងរបៀបដែលសាលាក្រុងធ្វើការគ្រប់គ្រងទៅលើការសុំច្បាប់ដើម្បីតវ៉ាផ្សេងផ្សេងរបស់ពលរដ្ឋខ្ញុំគិតថាវាក៏ជាចំណែកមួយដើម្បីជួយដល់លើកកម្ពស់នៅប្រជាប្រិយភាពរបស់គណៈបកប្រជាជនដែរបើសិនណាជាការបាតកម្មសម្រាប់សុំទោសមានបាតកម្មនៃការសុំតវ៉ាផ្សេងផ្សេងគួរតែពីការពិចារណាហើយគឺមិនឲ្យស្មារតីគ្នាកុំឲ្យមានក្រុមខ្លះអាចធ្វើបានតែក្រុមខ្លះទៀតធ្វើមិនបានឬក៏គាត់តែអាចក្បាលមកមិនបានវាយចេញទៅថាវាយដំគ្នាដូចយើងឃើញកន្លងមកហើយណាអាហ្នឹងវានឹងធ្វើឲ្យមានការមិនសុខចិត្តតទៅទៀតបាទនេះជារឿងធំធំដែលខ្ញុំគិតថាជាការប្រឈមរបស់សាលាក្រុងពេញបាទបាទដល់ឡាយសម្រាប់បញ្ហាដូចជាការរំដោះចិញ្ចាមផ្លូវប្រព័ន្ធលូក្នុងការរំដោះទឹកភ្លៀងហើយក៏ដូចជាការហាមឃាត់មិនឲ្យរថយន្តធុនធំហ្នឹងចូលក្នុងរាជធានីភ្នំពេញតើលោកគិតថាកន្លងមកបញ្ហាទាំងអស់នេះត្រូវបានដោះស្រាយយ៉ាងណាដែរបាទហើយសម្រាប់រឿងនេះខ្ញុំឃើញមានចវាយក្រុងពីអាណត្តិហើយដែលនិយាយពីរឿងការរំដោះផ្លូវសម្រាប់ឲ្យមានកន្លែងយើងសម្រាប់ដើរក៏ដូចយើងអត់មានផ្លូវភាគច្រើនផងដែរតែយើងដើរនៅលើផ្លូវធំតែម្ដងអាហ្នឹងគ្រោះថ្នាក់ណាបាទហើយនឹងជារឿងតាក់ទងនឹងរឿងលូរឿងបកខោការបកខោទឹកអីហ្នឹង
khiêm kết thân đây không tin công nát còn bị kim ca chuột chui đây tận đây ban nhà hà đây dương khơi như sâu dương ấy cứ tôi ca chuột chui lâu tiền ấy mình tăng thập tiền na để tôi bắt tiền na để tôi biết được thập bắt bắt là hồn món là tiền hay giúp ở phơi thì cái lại khá nữa nhưng khi mình lại phát chuyện tôi giúp thì chuyện tâm rung này tận đây phơi tiền ngay đấy chúng ta cái lại khác khi chi trao chúng ta tục cái lạc hai vẫn làm toàn quân là chuột chui với nhau nơi cái lại nhất tục ai เสียจราจรจังรอลือเตรียมเดินกระนารอថ្ងៃนี้นะบ่าอันนั้นกลัวแต่ตลาดกรงนั้นพิจารณาได้เดี๋ยวมันแม่นว่ามันเตรียมจุจุมันเอาจุจุประเดี๋ยวมีการจุจุบันได้เอายวลอันปีการลำบากระบอบโปรดพ้องท่าบ่าซึ่งเกี่ยวกับจุจุลงทุนได้เป็นจำเป็นเลยจะจราจรกับพงศ์เสถียรคู่นะแต่กับปัดเลยลงไปนั่นยังตกปัดเพื่อไปยุบเป็นเท่าไหร่ การแต่ยึดเสียจราจรน้องก็สัตย์ยิ่งการขาดบังเตไปเลียการขาดบังหรือแต่การเกิดว่าคนมนุษย์มันเนี้ยคือเกี่ยวกับลังแต่การเกิดว่าจังบ่าซึ่งเกี่ยวกับวิ่งปัญหาสำหรับมนุษย์มันเนี้ยนั่นคือบันไดจะเป็นปัญหาดอกแต่การเกิดได้บ้างบัดเดี๋ยวไว้ในโลกบ้านเลือกลางปีขางดามในปัญหาจีจานได้สลาดิทนิพนุ่มเป็นโลกบ้านดอกสายปัญไตในเหมือนตอนตัวบ้านเกี่ยวกับทางจีลาตพอจะเพลิดเพลินแต่ต้องช่วยหนึ่งปัญหานี้ตาลูกกระทาบันดาลมาปีปัญหาไว้ได้บ้าง ไอ้เข้มกระทาอยู่อภิบาลกรงไม่นี่คือกูแต่เรียนจริงเกียร์กาประกาศคาตาในกรงอันนับจะบอกโลกนั้นแต่โลกมันคือไอ้คลาดดับใบไอ้บานกรงระยะเปลือกันเกียร์จะไหวกรงนั้นแต่เธอช่วยข้าดับใบอภิบาลต่อตาล่างหรือเธอการกายไปข้าจึงเธอให้ตกเปลือกดับใบไอ้โปรดนั้นตามบานหรือการอันวัดการเงินนั่นแหละขั้นคือเรื่องสำลาเพียบดี กรมโรงที่กรมคุณเป็นอยู่ไปยังในกรมยังมีตั้งปีสมัยนามอนั่นคือการอภิวัตน์ที่กรมนั้นมันเซอร์มันเรียนการเลี้ยงต่างให้เอาสาธารณชนนั่นบางเคยเด้ยจังไอ้บางทีในเพดานกรมคือการอภิวัตน์ในกลายนามวยนั่นคือยังเคยทำมันไตรทองทองนั่นคือเดี๋ยวตาพอเดือนยังงัดงัดยังเตอร์หรือหายบัวกระดมบองโอนมัดแค่ไอ้นั่นหรือกอบตัวทุนบอกว่ามองให้เป็นติงไตกับเจ้าเกรงในกลายนั่นตกยังเตอร์ ไอ้ดาวเตะคราวนั้นบ้านตัวการอภิวัตในกลายนี้บ้านในการสำหรับตัวการอภิวัตนั่นคือสำหรับไอ้จ้องเลยตีตังแต่มันไตรขณะโคโค่นี่กินเงินไปในกลายนี้หายใจบ้างยังเคยกับไงนี่มันไตรข้างเรียนไตรนี่ทำเชียนได้จีแกอัมเปียนเนี้ยก็โดยจีได้รมปึ้งสำหรับอภิบาลริทนิพนุ่มเป็นทำไมขนงการดอสไลปัญหาจูนปัจจีประวัติก็โดยจีการดอสไลปัญหาเซ็งเซ็งดับใบอภิวัตริทนิพนุ่มเป็นเอาการไต่มินพิบริจมรานุบ้าน ว่าไว้แต่ยังจังเคยนั่นคือเรื่องใดสำคัญบำพอดนั่นคือยังจังเคยสถาบันสาธารณะโดยที่สลากกรงนั้นตัวไปเกิดดับนอมโดยไปกับเพียรมนุษย์ยันเนี่ยนโยบายอะไรต่างๆยังจังเคยถ้ากับมอยกลัวก่อนนั้นโยนโยบายนั้นไปดักล้วนกลมไปอายเนี่ยนโยบายนั้นจะรันเต้ในเต้แต่ตัวการดับนอมสถาบันมวยโดยที่สลากกรงหรือก็จะไหวแค่นั้นนะ คือจะเอาเกี่ยวกับธรรมบาลมาให้คือไม่ต้องการช่วยต่อไปว่ากรรมเอาเงินต่อมาทอตัวไปเชียร์ไปเพียบมันไปมาควอดวิ่งที่เอาเงินไปในนาที่ผมเอาไปทั้งประกันเอาเงินจะเอาเกี่ยวกับธรรมบาลมันได้ยี่เรื่องปะตัวเกี่ยวกับบางไปเชียร์ไปเพียบแม้ในเพื่อการตลอดเวลาคือจะเชียร์ไปเพียบไปบ้านเพื่อแต่เราก็หน้าปะบอกควอดวิ่งที่เอาเงินขาดที่ว่านี่คือเรื่องมวยเดินจังเคยว่า บ่าบ่าสมกุลชันลูกเมียนี้ดับบานพอดบ่าสมเพียจุนดอลบัตชูวิโยอันเงียดไงนี้จุ่มเบงปัญหาดอมโบงบอมพอดได้อภิบาลีตันีพนมเป็นทำไมกูแต่ดัสไรบ่าคนชันลูกเมียนี้สมจุ่มดิบลีบันบ่าสมจุ่มดิบลีบันออกนิตย์ปัจจุบันมาเพียบสังคม เนตามดันสถานการณ์สังคมในนโยบายกัดสมกอลท่าประปวนดึกนวมรถในกัมพูชีมันตัวใบใจดัดปิกนี้ระเวียงมันไตรไปสมโตระเวียงมันไตรไปใจกระเต้นนึงมันไตรในนโยบายตัวอย่างมันไตรมุกเงียสาธารณะบันยกเปรเวลีระบักลุ้นเตอร์บัมราพอลประย้อยปะ เจียงกาบ่มเป็นสิกรีเตอร์การะบอรีฮัดพอลเต็งนี่เนี่ยวิพีอังอังทาคือโดยซาตายการแต่งตั้งมนตรีสาธารณะเตียงนู้ตระบาลจัดตั้งโดยเนี่ยนโยบายเจียบันตอตินี้สมัญเจนดับเนี่ยที่ปัจจุบันอภิปสังคมมาเรียบจำจูนได้อื่นเพราะโดยต่อเติมลูกมินี้เนี่ยสายจิ้วอภิวัตสังคมบางวิญญาณเดือดต้องเป็นวิญญาณตาแต่งตั้งอภิปูลนโยบายนาท้าจวนเลยเออยิสเตอร์แต่กระมูจัดตั้งมนตรีถนัดกระองเทียบมาจำนวนสำคัญนั้นแต่ตอนนั้นไอ้สมัครสมัครจำนวนนั้นปะ
ันนึงบานตึกบานที่ตำลางตำนายตำลางอะไรนะบ้านฉันไปยืนปีที่จมูกในศพไห้ยังมือศพไห้อาลืมนะฮะจะหอมกีตชังต่อว่าเคลียจำแผ่นชามเขียนนะตั้งแต่เซตจิตบอกไห้ให้สถาบันรอดดอกที่จีอัพเมียนหรือกู้ของเกิดนาได้ก็ในอาการจิตของมันนะบ้านอันนี้บางเชียงดอกเส้นที่สอบเชียงวันนี้การดอกเส้นกระตับสอบเชียงเนี่ยฝ่ายเชียงเป็นวัยโยคลังโตคลังลานฝ่ายหรือก็ปืนประกอบจะลาจอดใช้ไฮกับกู้ของตีนใจตกใจแต่ไอ้หัวบ้านอันนี้มาเสนอสอบเชียงในยิงขลอบเงินถึงมลมลน้องบ้านบ้านฉันมาสอบไทยได้เกินซาอยู่นั่งในประเทศที่ประเทศตุรกีมีกำหนดโยบายก็ได้คือได้สร้างกิจการแต่เมื่อโยบายนั้นกระจายสำหรับสอบเชียงมีเนี่ยนโยบายนี้บางเตยที่จะเตยติดชีวิตตั้งที่เลยแล้วเขาต่อกราบแต่เชียงไต้การนำเงินต่างหาเองเลยติดคือทางในทางกราบนั่นก็หมายถึงอะไรเนี่ยบกหลักนี่นะยังในส่วนยังยังมีการลงล้ำเชิงการจัดตั้งไอ้มาที่ไหนตรงไหนนี่คือไอ้จะมือถึงการนโยบายที่การที่เกี่ยวใจกันบัณฑ์จะสำหรับโลกอาจารย์วิบอลเนี่ยจุ่มนิ่งอภิบาลกิจโยโดยมาได้จุ่มผู้การแต่งตั้งมนตรีมุกเงียสาธารณะกลองหมอกนึงรองอัตโพลนโยบายหรือก็อย่างน่ะอุทิศจัดสไตล์การแต่งตั้งอภิบาลริทนิคเฮดจุ่มนูนบุญรูปทำไมทำไมนี่การบัญชนาหนึ่งอาจมาปีอัตโพลนโยบายได้หรือเปล่าสมชื่นไว้ได้จิตมวยสุธาตาดูการทุกการตักดูนึงมีนตอบตามมาตามแผนการในการควบรวมทุนเทียมมนุษย์ประกอบนี้ตาลูกบางด่าเนี่ยเด็ดหมดเลยนั้นมีอยู่ในจุนประกอบที่ประชาชนยังมือต้องมีมนุษย์วัยชนะนักชราได้มีจุนติดตัวก็จะไม่ติดมือฉะนั้นที่ที่แต่ถ้าการแต่งตั้งอธิบายแค่นั้นแต่ถ้าชี้เหมือนใจมุกมีสาเหตุนั้นการร่างโดยกระทรวงมหาดไทยที่มุ่งรันไปแต่มุกมีสาเหตุนั้นประกอบที่ก็ได้ชาแต่อันตรายลงที่จะนับปั่นอยู่บ้านนู้นแต่กระไรก็ได้ที่ที่ใบที่ถ้าเธอมีปะปุ่นยุ่งมีมันตัวปุกดุยนกน้องที่เพราะฉะนั้นเราแต่มันต้องมีตัวปุกดุยการแต่งตั้งโดยการมีการสูบปั้นมีกำไรกินซาไอซิมซิงแต่มีปะปุ่นยุ่งโดยซาแต่กวาดติดต่อทีมเนี่ยสมัครสมัครน้องปะมุ้ยในการกระทำติดบานจังแต่ถ้าอันนั้นการมีที่เข้มมือจะในใบนั้นเพราะฉะนั้นจะในใบนั้นวินเราแต่ดูดามที่โดยที่มุ่งที่จังพอติดยอดในการแต่งตั้งทุกใบนั้นต่อสนับสนุนนั่งจะจีจีไม้แต่ให้ทีมมีปัญหาดึงบ้าแต่จริงก็ใช้ความประโยชน์ในการขายที่อย่างนี้นั้นก็มันแน่นที่ประโยชน์ยืนมันโปรเซตี้มันเป็นจำนวนไอ้ปฐมนั่นแหละบัดอันจังลูกจันวิบอลบัดสันจิกนงการในการแต่งตั้งนู้ทวารังดอยอัตโพลิโยบายวีจุ่มในอยู่ไว้ดอนในอยู่ไม้ได้บัดสำหรับลูกยุลบัดบัดลูกชิมันจะทำได้จังบัดการแต่งตั้งนั้นของกลุ่มน้องผมเราอัดปากที่อันนั้นก็จำนวนนั่นก็จำนวนหลักพอต่อการบัดชนะได้บัดติดฉะนั้นคนแท้สมัยอันเช่นได้จากวัชนาชีพแม้นวัชนาเดินจะไหวกรองที่บัณฑ์จึงครองยาเป็นวัชนามิจะไหวกรองทำไมมานาขน้อยเหมือนอาชดาในความการเพียบปัจจัยเพียบมาขณะฝันอยู่บ่ายบางที่บัณฑ์ที่ตู้ควันตู้นี้เองของการดาที่บัณฑ์ใครจะสนมเงียนการละเลี่ยนของการดาประประติวีก่อนทุนเพียงรอดกติยุบอกก่อนทำไมจะดาเป็นย่อยมาปะนามุ้ยก็แบบตอนเปลี่ยนบัณฑ์ได้ลูกมินิวิ้งโดยลูกบานเลือกลายทางดามหายประกอบนาธากาจัดตั้งสเตอร์ตายแตงสรองหายคือฟื้นลางดอยเนียนโยบายจังอาจในเย่ธาตุลบนี่หนึ่งบงกอจีกได้บารมหรือก็อาจยังฝ่ายปะปอระบายคลาได้บัณฑ์เรื่องมุ้ยเดี๋ยวยังครอบคืนนี่คือบัณฑ์ซึ่งจิมเมย์ทั้งไอ้เซนตันจัดตั้งดอยเนียนโยบายเป็นคือการมันเติมจับจีบอลหรือก็มันใช้เกียร์ยาเจ็บตกกะจมูกนั่งบอกกันแล้วบอกดูนประมาณได้ดีเพียงช้าคือไม่เอาแต่ใจเจ็บจมูกนั่งโยบายทางเลยตั้งหายบอกกันแล้วไอ้ในทางขนมกล้องก็มันใส่กระจายหายตอนยีดีเรื่องเลยกะไอ้ได้แต่ไรคลั่งที่แต่ไรคลั่งเอ้คือเนี่ยมันใส่ได้ตะวันนั่งโยบายจับไปนี่ที่เราซีนจำแต่เมื่อกี้ทางเลยที่ดีไอ้คนใจในทางกล้องนั้นอย่างนั้นออฟต่อออฟไปอย่างนั้นไอ้เนี่ยดูมีการต่อมาดูใจเข้าแต่ยาวตัวนี้ไปเป็นเจียมุ้ยที่ทางเทกาดับใบดับตามันเนี่ยเทกาดับใบตัวรอบนี่คือเดินทางไปจัดตามีการจัดตังไปนึงว่าบัตรจดได้ไล่สำหรับอลูภัยสิบห้าเดือนเนี่ยน้องปีอรธาปีบาลวิญญาณวัยชายตอบจุ่มวิญการแต่งตั้งมันตรีกระโหลกมอกนึงบัตรการประตูนั้นงานนั้นจะถูกบล็อกมีจุดร้อนตรีบัตรประมุขอันบกสุดคนจุดร้อนตรีบัตรแต่จะมาดูปีคือการในรัฐบาลอันนั้นจะการยกขึ้นหรือบอกยิ่งสมัครมาสนับประเด็นจุดหุ่นสันนำไปฝึกอย่างไม่มนตรีแต่งออกน้องนั้นคือมีการฝากโต๊ะโชว์ไปเลยที่กูการ์
បាទដូចជាកម្រិតឆ្នាំនៃការជំនួយទៅកម្រិតឆ្នាំនៃសេវាការងាររបស់រដ្ឋបាលរបស់ឯផាសណៃដូចជាមួយមួយអានេះការងារនឹងហើយឆានខាងក្រៅចូលចិត្តតែទៅយកជាស្ថានភាពការអបដោមន្ត្រីផ្នែកជាការសមាជិករបស់វិជ្ជាជីវៈទាំងទៅជាការព្រៃយុបាទបានជាការងាររដ្ឋបាលបាទជាការងាររដ្ឋបាលចប់សាបាទតែលោកភ័យសុផាន់យល់ថាការចាត់តាំងអភិបាលខេត្តរាជធានី4រូបថ្មីថ្មីនេះអាចធ្វើឲ្យមានប្រជាប្រិយភាពដល់គណៈបកកណ្ដាលអំណាចដែលអត់ពួកអីនាយករដ្ឋមន្ត្រីនេះជាអ្នកសម្រេចចិត្តទៅលើរឿងនេះបាទបាទការអាចនិយាយទៅទឹកចិត្តជាបាយកាអាចនិយាយក្នុងការពង្រឹងបន្ថែមទៀតស្មៅឯសេវាកម្មប្រសើរនិងប្រសិទ្ធភាពឯការងារអនុជាការងាររបស់រាជរដ្ឋាភិបាលដែលតែជាលក្ខណៈរស់រវើកក្នុងការផ្តល់សេវាកម្មឲ្យបានកសាងសេដ្ឋកិច្ចគុណវិបាលរបស់រាជរដ្ឋាភិបាលបាទដោយសារតែគិនឹងអស់ពេលហើយខ្ញុំសូមខ្លីជាចុងក្រោយសម្រាប់លោកមីនីដោយសារតែលោកមើលឃើញថាប្រព័ន្ធរដ្ឋសពថ្ងៃនេះមានភាពច្បុកច្បល់ដោយសារតែការបែងចែកមិនទាន់ដាច់រវាងមន្ត្រីបច្ចេកទេសនិងមន្ត្រីនយោបាយអញ្ចឹងបញ្ហានេះគួរតែត្រូវបានដោះស្រាយយ៉ាងដូចម្តេចនឹងធ្វើឡើងតាមវិធីណាដែរបាទដោយសារតែយើងនៅប្រទេសយើងយើងជួបបទពិសោធន៍មួយគឺការផ្លាស់ប្តូរឬការផ្ទេរអំណាចកាលណាផ្ទេរវាចាំផ្ទេរតាមរបៀបការតតើតាមកម្លាំងអាវុធណាដល់ពេលអញ្ចឹងទៅកាលណាតូគឺស្តូអ្វីៗតូមកប្រទេសតែម្ដងបាទដល់ពេលយើងចូលមកក្នុងអាលទ្ធិប្រជាធិបតេយ្យនៅក្រោមរដ្ឋាភិបាលប្រជាធិបតេយ្យយើងនៅតែគិតចិនដូចគ្នានៅខាងដល់សង្គមជារបបមួយតូអញ្ចឹងមនុស្សដែលនៅធ្វើការដូចហ្នឹងគឺនឹងតូបាទក្រោមតែនេះគឺញ៉ាំយូរបាយជាតិចំណាញ់ដើម្បីយករឿងមកពុះណាបាទបាទបាទហើយទៅបងមែនតើមានបែបផ្ទះណាផ្ទះមួយប្រទេសមួយកាលណាទីរុករើទៅរបបទីរុករើទាំងអស់ចឹងអត់មានណាមានប្រទេសនឹងរំរៀបចំវិញ5ឆ្នាំមិនទាន់រឹកមនុស្សគ្រប់ហើយយើងក៏មានមនុស្សណាយកទៅរុករើពេញនឹងទូទាំងប្រទេសតាមទៅលើដល់ក្រោមណាបាទចឹងជាល្អគឺថានៅក្នុងនេះរដ្ឋាភិបាលត្រូវតែមានគោលការណ៍និងគោលនយោបាយគឺគោលការណ៍ឬគោលនយោបាយមួយច្បាស់លាស់ថាតើត្រឹមកម្រិតប៉ុណ្ណាដែលជាមន្ត្រីបច្ចេកទេសហើយកម្រិតប៉ុណ្ណាជាមន្ត្រីនយោបាយថាហើយអ្នកនយោបាយអ្នកបច្ចេកទេសនេះគឺមិនសូមកុំឲ្យយកវិលោកឡំគ្នាយកមន្ត្រីនយោបាយយកមកប្រើអតិពលមកលើបច្ចេកទេសអញ្ចឹងទៅអានេះវាបញ្ហាមិនដឹងថាអ្នកនយោបាយមន្ត្រីទៅកាត់ដំណំប៉ុន្តែត្រូវកម្រិតឲ្យនៅត្រឹមណាបាទបាទបាទសូមអរគុណបាទលោកអ្នកស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបយោបានឈានចូលដល់ទីបញ្ចប់នៅពេលនេះវត្តមាននាងខ្ញុំអ៊ុនសុកឡាអ្នករៀបចំកម្មវិធីផ្សាយរួមទាំងសហការីនៅក្នុងកម្មវិធីព័ត៌មានទាំងអស់សូមអរគុណនិងសូមជម្រាបលា